នេះជាហាងលក់មហូបនៅនៅក្នុងទីក្រុងអាតឡန္តារដ្ឋច ო ចាដែលជាកន្លែងប៉ូលីសបែកស្អបាញ់សម្ lambda បរិសុទ្ធស្បែកខ្មៅរីសតប៊្រុកបាតុករបានដុតហាងនេះដែលជាការរំលឹកដល់អំពើហឹង្សារបស់ប៉ូលីសក្នុងការប្រកាន់ពូជសាសន៍ដែលធ្វើឲ្យរងគូសរង្គើប្រទេសចាប់តាំងពីលោក George Floyd បានស្លាប់ក្រោមសម្ពាធរបស់សមត្ថកិច្ចប៉ូលីសនៅនៅក្នុងទីក្រុង Minneapolis រដ្ឋ Minnesota កាលពីចុងខែឧសភា លោកប្រធានតុលាការដនណូត្រាំបានចុះហត្ថលេខាលើប័ណ្ណបញ្ជានីតិប្រតិបត្តិមួយស្ដីពីកិច្ចការប៉ូលីសលោកថ្លែងថាប៉ូលីសអាក្រក់មានតែទួចហើយអង្គវិញឲ្យមានការកែតម្រូវដែលមិនប៉ះពាល់ដល់ការងាររបស់ប៉ូលីសល្អលោកច្រានចោលសំណើយកថ្វិកាប៉ូលីសទៅចាយវាយលើការងារផ្សេងដូចជាសวัสดิភាពសាធារណៈនិងសេវាសង្គមជាដើម Americans want law and order they demand law and order តែ many not say it បរតអាមេរិកកាំងចង់បានច្បាប់ទម្លាប់ទោះបីគេមិននិយាយក៏ដោយនេះជាអ្វីដែលពួកគេចង់បានអ្នកខ្លះមិនដឹងថាចង់បានអ្វីទេតែនេះជាអ្វីដែលពួកគេចង់បានប័ណ្ណបញ្ជារបស់លោកត្រាំមានរួមការអនុម័តលើនីតិកថានប៉ូលីសការចែករំលែកពរនិមនដើម្បីកាត់ទ្រាប៉ូលីសដែលមានគេប្តឹងថាបានប្រើកម្លាំងហួសហេតុនិងបង្កើតសេវាដោះស្រាយបញ្ហាសុខភាពផ្លូវចិត្តបញ្ហាញៀនថ្នាំនិងបញ្ហាគ្មានផ្ទះសំអាង លោក Raphael Mangol នៃវិទ្យាស្ថាន Manhattan ថ្លែងថា It is a step in the right direction um it is not particularly far reaching which I don't think it should be I think any far reaching នេះជាជាមានដំបងដែលត្រឹមត្រូវហើយទោះជាមិនបានទូលំទូលាយក៏ដោយក៏ខ្ញុំគិតថាការផ្លាស់ប្ដូរធំធេងគួរតែចេញពីសភាតែខ្ញុំគិតថានេះត្រូវហើយការវឹកហាត់និងភាពច្បាស់លាស់នៃការប្រ მო ផ្ដុំតនរណីដូចជាអំពើខុសឆ្គងរបស់ប៉ូលីសហើយចាយចាយឲ្យសាធារណជនដឹងនោះគឺជារឿងត្រឹមត្រូវ លោក트럼프ថ្លែងថាការសង្កត់កោដោយដែពូលីសបានធ្វើចំពោះលោក George Floyd នោះមិនត្រូវប្រើទេលើកឡើងតែពេលពូលីសប្រឈមគ្រោះថ្នាក់ដល់ជីវិតលោក Chuck Schumer មានដឹកនាំគណៈបកប្រជាធិបតេយ្យនៃប្រសិទ្ធិភាពថ្លែងថាបាត់បញ្ជាលោក트럼프មិនគ្រប់គ្រាន់ទេអ្វីដែលគេថាចង់ធ្វើដូចជាការលុបចោលវិធីរដ្ឋកនឹងការចោះបញ្ជីអង្គើខុសឆ្គងរបស់ពូលីសនោះគឺទាំងនេះគ្រាន់តែជាការស្ម័គ្រចិត្តតែប៉ុណ្ណោះ ទោះជាមានការយល់ស្របថាត្រូវមានវិធានការចำបាច់លើច្បាប់ពេលមានបាតកម្មទូតានប្រទេសកណ្ដាលក៏មានការយល់ស្របគ្នាតិចតួចប៉ុណ្ណោះនៅក្នុងសហភាពអំពីការកែតម្រង់ប៉ូលីសគណៈបកនយោបាយទាំងពីរដាក់សំណើរៀងៗខ្លួនការមានយល់ស្របសំខាន់មួយគឺពាក់ព័ន្ធនឹងច្បាប់មួយដែលការពីមន្ត្រីប៉ូលីសដែលជាប់ចោទអំពីការធ្វើកុ ष ឆគងគណៈប្រជាធិបតេយ្យនឹងជន់រងគ្រោះដោយអំពើហឹង្សាប៉ូលីសថាការទ្រឹលដេលថាសកម្មភាពប៉ូលីសចำបាច់ត្រូវតែបំពេញលើច្បាប់ ឬសទ្ធិចែកក្នុងរដ្ឋតមនុញនោះគឺពិបាកធ្វើណាស់តូឡាការកម្ពុជារដ្ឋអเมริกาពេលថ្ងៃច័ន្ទបានប៉ះដេសៃតមិនយកច្បាប់នេះមកពិនិត្យឡើងវិញលោកត្រាំមិនបានលើកឡើងអំពីការប្រកាន់ពូជសាសន៍ដែលជាត្អូញត្អែសំខាន់របស់ចលនាគ្រប់តម្លៃជីវិតជនស្បែកខ្មៅនោះទេក្រុមសន្និការរបស់លោកត្រាំប័យជុនប្រធាននៃគណៈបកប្រជាធិបតេយ្យលោកโจ Biden បានផ្សាយវីដេអូមួយតាម Twitter ហើយថាការប្រកាន់ពូជសាសន៍ជាប្រព័ន្ធ fact ក្នុងក្របស្រទាប់នៃសង្គមយើងរួមទាំងស្ថាប័នប៉ូលីសផងដែរហើយយើងត្រូវតែខិតខំជីកឬកុលវាចោលពីរដ្ឋធានី Washington ខ្ញុំបូជរិះស្័យ VOA